Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល២កំណើតជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាមានខ្ញុំឈ្មោះត្រីសុកណាជាអគ្គនាយិការបស់មន្ទីរព្យាបាលថ្មីឯកទេសតកតងជាមួយនឹងការ scan ម្រាមដៃចំពោះអត្ថប្រយោជន៍ Brand Scan ចំពោះនឹងគ្នាខ្ញុំតែខ្ញុំគិតថាដូចជាតន្ត្រីដើមគ្រាមួយសម្រាប់ខ្លួនខ្ញុំនាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំគិតថានាងខ្ញុំអាចរៀបចំផែនការដំណើរការឬក៏ប្រកបអាជីពមួយដែលត្រូវនឹងដងពីកំណើតរបស់នាងខ្ញុំដែលមានតែតបពីធ្វើការស្កែនម្រាមដៃទៅធ្វើឲ្យនាងខ្ញុំដឹងថាខ្លួនឯងដងខាងអ្វីជំនាញខាងអ្វីចូលចិត្តខាងអ្វីតែទាំងអស់នេះហើយដែលជាតន្ត្រីមួយដែលធ្វើឲ្យនាងខ្ញុំដឹងពីខ្លួនឯងអាចឲ្យនាងខ្ញុំកំណត់គោលដៅខ្លួនឯងធ្វើអ្វីតែខ្លួនឯងពេញចិត្តហើយនឹងសប្បាយចិត្តហើយប្រកបដោយជោគជ័យលទ្ធផលដែលទទួលបានថាជានាងខ្ញុំត្រូវនឹងខ្លួនខ្ញុំអាចចូលទៅដល់90ទៅ 95% តែជាលទ្ធផលមួយដែលខ្ញុំដឹងថាជាខ្លួនរបស់ខ្ញុំផ្ទាល់តែម្ដងអឺតកតជាមួយនឹងគោលបំណងរបស់នាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំចាប់អារម្មណ៍ថាទិញ Brand Scan ចូលទៅបានដោយសារខាកញ្ចេះមូលហេតុការ scan ម្រាមដៃនេះគឺជាការ scan មួយតាមបច្ចេកវិទ្យា DMIT ដែលគេបានរកឃើញតាំងពីឆ្នាំ1823ម្ល៉េះដែលអាចជួយឲ្យយើងដឹងខ្លួនឯងពិតប្រាកដអញ្ចឹងហើយខ្ញុំចាប់អារម្មណ៍ហើយតកតជាមួយនឹង visa ដែលខ្ញុំទទួលបានគឺត្រូវនឹងចំណុចរបស់ខ្ញុំដែលទទួលបានដែលខ្ញុំអាចគិតថាចម្លើយ visa ទាំងអស់នេះអាចជួយដល់ប្រជាជនកម្ពុជាជាភាគច្រើនប៉ុន្តែដោយសារនេះខ្ញុំមានបានទីព្យាបាលថ្មីនៅដល់សាខាកញ្ចេះនេះខ្ញុំក៏ចាប់អារម្មណ៍ទាំង Brand Scan នេះយកទៅបានសាខាកញ្ចេះដើម្បីជួយនៅខេត្តកញ្ចេះតែម្ដងភាគច្រើននៅកញ្ចេះគឺមានក្មេងៗជាច្រើនគឺគាត់ប្រកែកក្នុងការសិក្សាខ្ញុំទទួលស្គាល់ថាក្មេងៗនៅកញ្ចេះគឺរៀនសូត្រគឺប្រកែកអញ្ចឹងខ្ញុំគិតថាបើសិនជាបាន Brand Scan ជួយគាត់ណែនាំគាត់តម្រង់ទិសគាត់ថែមទៀតគាត់កាន់តែប្រកែកជាងនឹងតទៅទៀតចា៎ហើយតកតងជាមួយនឹងលទ្ធផលដែលទទួលបានអាចជួយដល់ទាំងកូនក្មេងជួយទាំងមនុស្សចាស់ជួយទាំងយុវវ័យទាំងអស់ឧទាហរណ៍ដូចជាចំពោះកុមារអញ្ចឹងបើសិនជាយើងដឹងថាគាត់រៀនបកាយប៉ុន្តែយើងដឹងថាគាត់ជំនាញរបស់គាត់ដល់បកាយទៅខាងផ្នែកអីហ៎អញ្ចឹងបើសិនជាយើងធ្វើការ scan គាត់អញ្ចឹងយើងដឹងគាត់ថាគាត់ជំនាញបកាយខាងអីបកាយខាងភាសាឬក៏បកាយខាងអីមួយឬក៏បកាយខាងរូបវិទ្យាឬក៏គណិតវិទ្យាពេលដែលយើងដឹងហើយយើងអាចជំរុញគាត់ខាងផ្នែកនោះតទៅទៀតអាចធ្វើឲ្យគាត់កាន់តែខ្លាំងលើដើមតាម Brand Scan គាត់បានរកឃើញថាការសិក្សាមាន3ប្រភេទតទៅជាមួយនឹងសកម្មភាពការស្ដាប់និងការមើលអញ្ចឹងបើសិនជាយើងធ្វើការ scan បើនឹងថាកូនរបស់យើងគាត់ជំនាញខាងការសិក្សារបស់គាត់ខ្លាំងខាងអ្វីយើងអាចបែងចែកគាត់ក្នុងការសិក្សាឲ្យត្រូវនឹងការ style របស់គាត់ក្នុងការរៀនបានប្រកបដោយជោគជ័យតែម្ដងចា៎ហើយតកតងជាមួយនឹងយុវវ័យតកតងជាមួយការងារអញ្ចឹងយើងអត់ដឹងថាការងារដែលយើងប្រកបរាល់ថ្ងៃនោះជាការងារដែលយើងស្រឡាញ់ឬដងពីកំណត់ជើងអត់ឬមែនឬក៏មិនមែនទេតែបន្ទាប់ពីយើងធ្វើការ scan ទៅអាចធ្វើឲ្យយើងដឹងថាតើការងារដែលយើងប្រកបរាល់ថ្ងៃនោះវាត្រូវនឹងដងកំណត់របស់យើងអត់យើងពេញចិត្តធ្វើអត់បើមិនជាយើងពេញចិត្តធ្វើយើងអាចធ្វើដល់ជោគជ័យតទៅទៀតតែបើមិនជាយើងមិនពេញចិត្តធ្វើទេយើងអាចចំណាយពេលវេលាទៅលើការធ្វើនឹងខាតពេលវេលាជាច្រើនហើយក៏មិនមានសេចក្តីសុខក្នុងខ្លួនដែរតកតងជាមួយនឹងគូស្វាមីភរិយាអញ្ចឹងបើតកតងជាមួយគូស្វាមីភរិយាបើមិនជាយើងរៀបការជាមួយគ្នាតែតែមានបញ្ហាតិចតួចទាស់តែងគ្នាឬក៏និយាយគ្នាមិនចុះសម្រុងនឹងគ្នាអញ្ចឹងពេលដែលយើងធ្វើការ scan ទាំងសងខាងធ្វើឲ្យយើងដឹងគ្នាទាំងពីរនាក់អញ្ចឹងការដឹងពីគ្នាទាំងសងខាងធ្វើឲ្យយើងកាត់បន្ថយនៅចំនួនបង្កើននៅក្តីស្រឡាញ់អាចនិយាយបានថាបង្កើនទ្រព្យក្នុងគ្រួសារបានទៀតពីព្រោះដែលមានការក្តីស្រឡាញ់ចាប់ផ្ដើមមានបញ្ញាសម្ព័ន្ធឡើងវិញអញ្ចឹងតទៅពេលមានសម្ព័ន្ធឡើងវិញ
ចាប់ដល់មានស្នេហាទៀតអញ្ចឹងយើងគិតមើលតើអាចនឹងមានធនធានឡើងធនធាននោះគឺកូនរបស់យើងតែម្ដងចា៎អញ្ចឹងជាចុងក្រោយបើសិនជាអស់លោកលោកស្រីមានចំណាប់អារម្មណ៍ចង់ធ្វើការ scan ប្រយោគដៃរបស់អស់លោកស្រីឬបុត្រធីតារបស់អស់លោកស្រីអស់លោកស្រីអាចតតជាមួយនៅខាង brand scan កញ្ចេះរបស់យើងខ្ញុំផ្ទាល់បានដែលមានអាស័យដ្ឋាននៅផ្ទះលេខ677ផ្លូវលេខ2ខាងក្រៅធនាគារអេស៊ីលីដាឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទ089 666 112ឬក៏លេខ016 889 112ដែលមានទីតាំងនៅទីរួមខេត្តកញ្ចេះចាសូមអរគុណសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជា Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យខួរក្បាលពីកំណើត